ខំរុញដែរតែមិនឡើងអូបាទខ្ញុំបាត់រុញបន្តិចឡើងហ្មងមែនកន្លោធ្ងន់អញ្ចឹងមែនទេឥឡូវបងប្អូនថាលុញបន្តិចឡើងមកមានទេមានទេបាទបងប្អូនយើងអូលើកដៃបងអរគុណមកជិះបន្តសូមរីទស្សនាជំរឿនក្រុមកំ plaign CBS ដូចទៅបើសុំចៃបានដល់អាចាស់ទៅវាអត់អីអួតកាលពីក្មេងខ្ញុំអួតចាហៅណាបងប្អូននិយាយពីមួយព្រឹកខ្ញុំអាចភ្ជួរ45ហិកតាអួតចាហៅណារួចបើឡើងថ្នោតវិញតែមួយម៉ោង20ដើមមកអួតចាហៅហ៎ហើយខ្ញុំប្រាប់ចំនួនខ្ញុំនៅពីក្មេងខ្ញុំអត់អួតទេបើខ្ញុំអួតចាហៅហ៎បាត់តំបងខ្ញុំដើរវល់អាងាចមិនធម្មតាទេណាអួតរាល់ថ្ងៃធ្វើតាស្រែធ្វើតាស្រូវអាក្មួយវាតេមកថាពូទៅពេញទៅការងារធ្វើខ្ញុំថាធ្វើការងារខាងអីក្មួយខាងតានីគេខាង marketing ខ្ញុំថា marketing marketing អីបើព្រះអញអត់ហើយហ្នឹងអត់ខ្ចីធ្វើប្រាក់ខែត្រឹម500អីអស់អូថ្ងៃហ្នឹងវាសុខភាពវាទ្រុតទ្រោមទៅឲ្យពេទ្យបណិតគេថាខ្ញុំអាលីថ្លើមអាលីថ្លើមមកទៅស្ដីឲ្យពេទ្យអីមិនថាខ្ញុំអាលីថ្លើមខ្ញុំអត់ដែរចេញមកក្រៅអាលីភ្លើងអីឯណាគាត់ថាគេជួសឈាមទៅមើលទៅឃើញអាលីខ្ញុំថាពេទ្យអីយកទៅថ្លើមខ្ញុំទៅអាំងហ្មងខ្ញុំក្តៅហ្នឹងណាមិនធម្មតាទេណាសុកធ្វើឲ្យអាលីថ្លើមអាលីអីអាលីដល់រយក្រោយនោះចង់ងាប់មកនៅមុខនេះតឯងទៅងាប់អីក្រោយនោះមិននេះទេមកងាប់ពីមុខនេះមកអូយអើយមិនម៉េចទៀតឯងអូយអូយទឹកសេដាច័ន្ទអូនអូយអូយព្រះយ៉ាងម៉េចព្រះធនវងជួយទឹកសេដាច័ន្ទបងអូយអូយកុំអស់លុយនេះចាស់ណែមកលៀបតែទឹកមាត់អល់តែបន្តិចឯងមកអ៊ីខ្ញុំប្រាប់ពីដើមមកខ្ញុំបោះប៉ិនដបោកលៀបអាទឹកមាត់ពេលព្រឹកហ្នឹងណែលៀបខ្វាច់អូនិយាយពីស្រក់ស្រើតដូចទឹកខែកដឹកចឹង5 10ឆ្នាំហើយជើងខ្ញុំឡើងស្អុយទឹកមាត់ឯងហ្នឹងវារស់បានហ្នឹងចេះតែនិយាយអារឿងហ្នឹងណែខ្ញុំគិតតែពីជីវភាពយើងរាល់ថ្ងៃវាធ្វើស្រែធ្វើស្រែមួយឆ្នាំហូបមួយឆ្នាំខ្ញុំគិតធ្វើស្រែយកចម្រើងលក់វិញឲ្យក្បីឯងកុំនិយាយឲ្យរួចផុតពីមាត់ខ្ញុំពងបបាក់ចិត្តអត់ម្លឹងនេះហើយអានជាពិសេសខ្ញុំអាណិតកូនស្រីខ្ញុំណាលោកអើយអាប្រុសមិនសូវប្រមាណទេអាណិតមីនាងហ្មងហេបែកញើសអាប្រុសហ៎មិនបែកញើសមីស្រីទេណាអាណិតមីនាងគ្នាស្រីមិនបានទៅរៀនទៅសូត្រអីម៉ែវីគេដូនចតាខ្ញុំអត់ចេះណោមូមួយផងណោគាត់ធ្វើស្រែមួយឆ្នាំទល់មួយឆ្នាំហ៎ហេម៉ាអើយប៉ាអើម៉ែអើកូនសុំលុយទៅផ្សារហាកូនសុំលុយទៅផ្សារទៅផ្សារចាឯងមានលុយដែរឯងកូនណាអញតន់លក់ចេកបានផងណែមើលវេះគ្វាតាណាតណីឲ្យកូនទៅផ្សារគ្មានទេម៉ែហែងកូននៅសល់តែមួយកំប៉ុងកន្លះដល់អត់អីអើយបាក់រឿងលុយកាក់ហ្នឹងឯងមនុស្សប្រុសត្រូវចេះឲ្យលុយខ្ញុំណាខ្ញុំថាអាពេលចងដៃទៅការគេមកបងកុំកើបស្រូវលក់អត់ទេរឹងណារឹង
មានតែ 2,000 កូនឯងលៃលោកបានមកហូបមកព្រឹកមកកូនអាទិញសាច់គោ7គីឡូយកមកផាក់លូវយកមកភ្លាម7គីឡូឲ្យឯងទិញទិញបកាច់ទៅទិញមិនបានទៅម៉ែពុកនេះ 2,000 ហ៎ហើយលៃមួយថ្ងៃទៀតហើយទិញមិនគ្រប់ទៅកូនណាសំខាន់សម្ដីយើងឯងជឿគេកោបស្រូវលក់ទៅដោស្រូវឯងកុំនិយាយឲ្យរួចផុតពីមាត់ខ្ញុំវាយបែកមាត់ទៅលើប្រយ័ត្នខ្ញុំទ្រាំមិនបានកំពុងតែអត់លុយពេញមហោផងអាបងទៅណាបងចេញបានតែនិយាយម៉ែឯងអត់មានលុយថែមតិចទៀតអីមានទេម៉ែអស់ហើយកូនហើយអាបងទៅណាអាបងឃើញដើរទៅភូមិកបោងថ្ងៃមុនណាថ្ងៃមុនអត់អត់ប្រាប់វាថ្ងៃមុនឃើញតលីតម្រៃគេចង់ភូមិហ៎អានឹងវិទលីតម្រៃបានលុយដែរបានលុយស្អីអានឹងយកកម្លាំងអូវាជួយវាជួយជួយគេទេណាអឺគាត់ជួយគេប៉ុន្តែចាំនឹងក្រុមកូនបើឲ្យកាក់គេផ្លែតអាស្អីគេនោះអឺបងឯងជូតរុកចម្លាក់បងឯងធ្វើអីជូតជំនាញផ្ទះអូហ្នឹងឯងបងឯងជូតឲ្យស្អាតឲ្យជំនាញផ្ទះជួយយើងរស់ស៊ីមានបានបងណាអឺកូនឯងចេះណាស់លោកអើយងាប់ឲ្យជំនាញចាស់សក់វែងហ៎វ៉ៃបងបងឯងជូតក្រុមផងប្រឡាក់ដីហុយដល់ក្រុមអាអូនណាយកកន្ត្រៃកាត់សក់ជំនាញផ្ទះហងវ៉ៃហ្នឹងឯងអាយជីអូយម៉ែអើយមិនដែលមើលជំនាញចាំមើលសក់នេះឡើងបាសអូសក់បាសជ្រងមែនវ៉ៃម៉ែនេះមិនដែលថែទេចឹងខ្ញុំយើងក្រហ្នឹងណាមិនដែលកក់សក់ឲ្យសក់ឡើងរឹងឲ្យបងអាយយវ៉ៃបែបចាក់ព្រឹតអូវាធ្វើការងារតែចឹងឯឃើញទេណែអាដកសក់ជំនាញផ្ទះទៅលោឈឺខ្វាយអូគេរស់រួយទៀតកក់សក់ក៏បានឯកូនមកណាអឺចាំផ្លាត់មកសំសិលភីមួយមើលអូសិលភីមួយជំនាញផ្ទះទៀតយ៉ាប់ណាស់បើអើយអាមួយហ្នឹងថាឯងឈួតជំនាញផ្ទះឈួតតែអាហ្នឹងដែរថតកើតទេនិយាយឲ្យញឹមនោះឲ្យញឹមខំឲ្យញឹមណាមានឲ្យញឹមឡើងចេញថ្មីឲ្យសរព្រៀតណែកូនអាមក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 ឲ្យប្រញាប់ទៅប៉ុនគេណែកូនចោះទៅហើយពុកម៉ែលោតមកកូនលោតតាមហ្នឹងមកអើលោតមកកូនហាវាលោតមែនណាអូអាញ៉ៃហីមិញហ្នឹងថ្ងៃហ្នឹងហ្នឹងក្រចង់ងាប់ហើយមានតែអើជូតជំនាញផ្ទះឯនៅសល់ប្រភូមិប្រភូមិទៀតណាអូណាប្រភូមិអូប្រភូមិមកម៉ែអើយនេះសម្ភារៈគ្រឿងប្រភូមិនេះម៉ែប្រភូមិមួយណាណាអូនណាមើលប្រភូមិមកឃើញតែបាញ់ហ្នឹងឯងហើយយើងក្រយ៉ាងហ្នឹងប៉ុន្តែកូនយើងពួតដូចឆ្កែមានរវល់ហ្នឹងអាអូនេះពុកម៉ែកូនជំរាបសួរអូល្អអើយកូនអាតារីរ៉ារីរ៉ារីរ៉ាអាញ៉ាអូម៉ែវាវាស្រឡាញ់តាំងពីយូរម៉េះប៉ុន្តែហ្នឹងអាស្រួលណាស់ពុកម៉ែកូនណាកូនឯងធំហើយអឺម៉ែនេះអូយបែកនេះបាក់ទៀសទៀតណាវាច្បាច់ទៅវាស្រួលម៉ែច្បាច់ឲ្យពុកម្ដងលេងជាមួយកូនប្រយ័ត្នបាបណែកូនណាកូនឯងធំហើយណាឲ្យធ្វើការងារក្នុងភូមិឲ្យវាចុះភ្នែកអ្នកស្រុកកុំឲ្យគេថាកូនហ្នឹងកោងកាចបាទលោកពុកអឺល្អណាស់ប៉ុន្តែថ្ងៃហ្នឹងនៅផ្ទះឲ្យទៅបន់គេណាកូនស្រីទៅផ្សារណាចង់ញ៉ាំម្ហូបអីកូនថ្ងៃនេះបាទញ៉ាំមកហូបអីហូបអីកូនបើស៊ីតែប្រហុកអស់សួយតិចប្រហុកចុះហើយឲ្យកូនឯងតាតាគេយល់ចិត្តយើងហើយបងណាបងចង់ឆាប្រហុកមួយអនុងបងឯងមានលុយខ្លះអត់ម៉ែឲ្យខ្ញុំតែ 2,000 ទៅផ្សារហ្នឹងធ្វើអីអូនហើយបងមានលុយមកពីណាមកឯងមើល 2,000 លុយព្រឹកអាងាចខ្ញុំតែទិញអីបានហ្នឹងបងចង់ធ្វើចង់បងចង់រោស៊ីទៅអូនអីម៉ែរោស៊ីអីយើងគ្មានជំនាញទេឥឡូវបងបើកប៉ាហីទៅអីប៉ាហីបងអ្នកប្រកាសឲ្យអូនឯងអ្នកដើរស្រាតបានលុយ
អត់ទេបងធ្វើចឹងអត់សមទេបងដឹងថាមិនសមដែរសំខាន់យើងតាក់ទាញភ្ញៀវអូយខ្វះអីមកលបមកកណោឥឡូវចេះទៅបងឯងញ៉ាំបើមានការងារអ្នកស្រុកអ្នកភូមិគេហៅពួកអស់ហែកទឹកឯងបងឯងជួយខ្លះទៅបានលុយយកមកទិញកោទិញម្ហូបបងណាឥឡូវខ្ញុំទៅផ្សាយសុខសប្បាយតាមផ្លូវណាអូនណាចាទៅមុខនេះតាមបងណារាយណារាយស្អប់បងឯងណាអណិតម៉ែឪខ្ញុំមកកើតមកក្រទាំងម៉ែទាំងឪទាំងបងទាំងប្អូនបើសិនថាថ្ងៃមុខថ្ងៃក្រោយទៅខ្ញុំមានខ្ញុំបានអីខ្ញុំមកឲ្យម៉ែខ្ញុំបាក់អញ្ចឹងទេទិញកៅអៅគាត់ស្អាតស្អាតឲ្យគាត់ទៅណាមកណាកុំឲ្យគាត់ដើរហត់ជិះស្គីហ្មងប្អូនខ្ញុំឲ្យចង់ស្លៀកកៅអៅស្អាតស្អាតទិញនាឡិកាខ្សែកឲ្យប្អូនខ្ញុំឲ្យបានស្អាតគេកុំឲ្យខ្មាស់គេកុំក្នុងភូមិអើវាមិនអាចទៅរួចទេវាគាត់តែជាក្តីសម័យទេបើជាប្រាថ្នាទៅបើសិនណាចៃដន់ដាដាដាផុងលងកែបអីមាស100តឡឹងនឹងនឹងអីទៅមិនយើងប៉និតពុកម៉ែខ្ញុំណាកសាគាត់អត់ចេះរកស៊ីសោះទាំងប្តីទាំងប្អូនទាំងបងទាំងប្អូនចេះក្រកើតហេបាំងស្អីគេក្នុងបើអូផ្លេចចុចផ្លេចចុចហ្មងអូស្អីទៅយកឯងមកខាត់បាយខាត់កគ្មានដឹងខ្យល់អីឥឡូវជួយគិតយើងនេះបាទដីដែលយើងទិញ3 4ហិកតានោះ3 4ហិកតាជាង20ម៉ឺនដុល្លារបាទអូអាហ្នឹងយើងដាំអីល្អដាំ7ប្រអប់ផ្លែឈួតចឹងដាំម្នាស់គិតចង់ដាំម្នាស់ទឹកដាំម្នាស់លោកតាវិទើដាំហើយណាហ្នឹងឯងចង់ដាំតាមគាត់បានផលនេះបានផលល្អណាស់អ្នកនាងដាំអាហ្នឹងក៏បានដែរចឹងហ៎បាទឥឡូវគិតថាដាំអាហ្នឹងបាទតែមករយៈនេះយើងគិតច្រើនពេកដូចខ្សោយដល់ហើយធ្នង់អើយហើយអត់ដឹងដែរអ្នកនាងអូត្រូវពេកឡាសុំនាងពេកឡាសិនសុំតើនាងសុំតើអ្នកកំឡោះអាយអូយអូអូយអ្នកម្លោះអីក៏អាយអូយអូយស្ងៀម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 អេណឡៃនេះអាយអូយអូយអូយនេះអូនេះនេះកាត់ឯងនេះស្លាប់បាត់មកចាប់ខ្ញុំប្តីចឹងស្លាប់បាត់ហើយនាងអូយនាងអូយអូយអញធ្វើម៉េចទៅអូយនាងចានាងចានាងឯងឃើញស្លាប់ហើយមិនក៏ស្លាប់ទៅអត់ស្លាប់ទេខ្ញុំខំរវល់តារវល់ទេហ៎អូយជួយគ្រាខ្ញុំតិចមើលអ្នកកំឡោះអឺសំទេនាងអូយអូណែនាងខ្ញុំសុំសៀកខោពីបីជាន់សិនអូយជួយខ្ញុំតិចមកអូស្លាប់បាត់នាងនាងជួយខ្ញុំតិចមកអូយខ្ញុំមើលអែឃើញទៅងឹតណាស់នេះខ្ញុំណៃណានាងខ្លាចតែមិនសមនាងអូយបាច់ញើសជុកឲ្យជួយរឿនទ្រុងខ្ញុំតិចមកអូយអូយអូយធ្នងទៅណាហើយនេះអូយយកហេតុប៉ះទៅនាងសុំសុំគោះអូយនាងអ្នកកំឡោះធ្វើអីហ្នឹងអូយអូយអ្នកកំឡោះចុះអែមិនក៏ឡើងតែគូតចឹងអូនាងនាងនាងអត់អីទេជួយគ្រាខ្ញុំតិចមកអូនាងយ៉ាងម៉េចហើយខ្ញុំបាញ់ញើជោគហើយខ្ញុំដឹងមិនទេខ្ញុំដឹងអូអូសុំទោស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 បាត់ទៅជាខ្ញុំហើយណាកំឡោះអូយអឡឡាអូយតាំងទ្រូងណាអូយអូយនាងតាំងទ្រូងមិនតាំងទ្រូងចាញ់រត់ទ្រូងហើយជួយរត់ទ្រូងតិចមកអូយណាកំឡោះហើយទៅណាឲ្យធ្នងក៏បាត់ទៀតណានាងខ្ញុំអត់ហ៊ានប៉ះទេនាងខ្ញុំសុំយកនេះចាក់
អូយឈួតយកអានឹងបើទៅអីញ៉េដៃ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 រើអរេអូយអូយស្រាប់ខ្ញុំលោកហើយអូយឲ្យខ្ញុំរឹតដៃមែនអូយទៅដៃខ្ញុំស្លៀកខោពីរបីជាន់សិនអូយស្លៀកខោទៅអីស្លៀកខោទៅអីអូយអូយជួយខ្ញុំផងអូយទៅនងលើកលើកមែននឹងលើកមែនបីខ្ញុំមក3ហ៎3អត់ដែលនាងអើយមកជួយគ្នាក្នុងគ្រាសំតូននាងចាអត់អីទេអូយខ្ញុំតែធ្វើខុសហ៎អូយខ្ញុំញ័រធ្លាប់ខ្ញុំតែធ្វើខុសហ៎នាងខ្ញុំវិលមុខណាខ្ញុំតបកើតទេខ្ញុំអត់ដែលជួយសង្គ្រោះមនុស្សស្រីទេអូយអូស្អីគេអូយអូយអូយវាអត់ធ្លាប់នាងវាអត់ធ្លាប់ហ្មងហ៎ឆ្អែខ្លាំងណាស់ឲ្យធ្វើម៉េចលើកក្បាលខុសឥឡូវលើកជើងក៏បានដែរអត់ទេអត់ទេអត់ទេខ្លៃផងឈួតចឹងអូយអូយលើកក្បាលខ្ញុំលើកក្បាលគ្រប់គ្រប់នេះគ្រប់អូយខ្ញុំខ្ពើមលីអូណាខ្ញុំចង់ខ្ញុំចង់ឲ្យចាអូយខ្ញុំវល់មកខ្លាំងណាស់អ្នកកំឡោះកខេងយ៉ាកខេងយ៉ាអូយអ្នកកំឡោះជួយទាញតិចមកអូយជាប់តិចទីអស់ហើយអូយអូយធ្នងតាអូយប៉ះអីដៃខ្ញុំទួលទួលឃ្លៀកតាអូឃ្លៀកអីហ៎ចាឃ្លៀកមិនប៉ោងស្មាសាច់ដុំអ៊ីហាត់ទៀតនេះហើយចងជើងខ្ញុំទៅណាជុំជុំជុំស្រែកអស់អូតែតែនាងនេះប្រេងកាឡាអូយចប់3នាទីរួចជាស្រេចអូយធ្នងអត់ជួយយើងទេជួយថៃនាងចាំបាច់ហើយនាងបាច់ញើនាងចាំបាច់ហើយនាងបាច់ញើខ្ញុំជួយនាងខ្ញុំជួយនាងទៅប៉ែតអីចាមកហាអូយធ្នងអើយលើកបាវស្រូវលើកចឹងទៅនាងអូខ្ញុំអរគុណហើយណាអ្នកកំឡោះអាយ៉ាអ្នកកំឡោះប៉ិតចិត្តល្អណាស់ខ្ញុំតែចឹងមួយថ្ងៃមួយថ្ងៃក៏គេស្រាប់4 5នាក់អអត់ទេមិញក៏បានអ្នកកំឡោះត្រតន់កុំអីខ្ញុំមិនដឹងផ្កាប់មុខបាត់ទៅហើយមិញនោះអូយអូយទៅខាងណានាងអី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 អូយណារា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 យណែអ្នកនេះដូចនឹងហងម៉ែម៉ែនេះម៉ែនេះមិនប្តីទេម៉ែនេះជំនួយការផ្ទាល់អូបងឯងនិយាយមួយគេឆ្លើយបងឯងបាទនិយាយមួយគេឆ្លើយឆ្លើយថៃអត់ដោះមួកម៉ែដែរសាគ្នាហ្នឹងដែរសាគ្នាលាក់ដែរតំនគេខ្មៅអស់ហើយហ្នឹងណាដែរសាគ្នាហ្នឹងធ្វើការជាមួយខ្ញុំយូរនៅគ្នាថាសក់គ្នាហ្នឹងអត់ដោះដល់ពេលអញ្ចឹងខ្ញុំទៅផ្សារទិញឲ្យទៅបាទបាទហើយអ្នកកំឡោះអ្នកនាងចាបើតាមខ្ញុំសង្កេតមើលទៅអ្នកទាំងពីរសំគ្នាណាមែនណាបាទឃើញថាខ្ញុំរੂខ្ញុំផ្ទាល់ណាចាខ្ញុំមិនគ្រប់ត្រទេមិនអញ្ចឹងប៉ុន្តែថាអ្នកទាំងពីរយកគ្នាទៅសំគ្នាណាសំហ្មិចដូចកើតទេសំជាស្អីលោកនិយាយបាទសំជាស្អីសំជាប្តីប្រពន្ធអើដាក់ខ្ញុំមួយឆ្កែខ្សាខ្ញុំខឹងដាក់ចឹងខ្ញុំខឹងងាប់ព្រោះខ្ញុំក្រណាខ្ញុំមិនអាចទេអីទេអន្តិតអើយព្រោះថាអ្នកនាងនេះជាអ្នកនាងជាសទ្ធិនេះស្រាប់ហើយបើតើខ្វះទេតែខ្វះតែអ្នកមើលថែចិត្តហ្នឹងហើយបើសិនជាអ្នកកំឡោះឯងបានអ្នកនាងជាប្រពន្ធណាងាប់ឯងលុយកាក់ប្រាស់ការចាយយកអត់ខ្វះទេខ្ញុំស្រឡាញ់តែចិត្តទេមិនប្រកាន់រឿងមានក្រទេចិត្តខ្ញុំសបោណាស់មែនឲ្យគេគ្រប់គ្នាហ្នឹងអចិត្តបន់ចិត្តទៀនអូស្នេហាណូខ្ញុំស្រឡាញ់អ្នកធ្វើបន់ធ្វើទៀនអញ្ចឹងថាខ្ញុំចង់និយាយថាខ្ញុំអត់ចេះអីទេអត់ចេះអីហ៎ទៀងឡែនអងឌូស៊ីគូសាប់សាមអូយល្អណាអត់ចេះអូយខ្ញុំរត់តែប្តីអញ្ចឹងប៉ក់ច្បាស់មិនបានប៉ក់ច្បាស់ដែរច្បាស់ថាអានឹងវាលឿយអត់លេងទេឥឡូវចេះអ្នកនាងហ៎បើតាមខ្ញុំមើលទៅហ៎អ្ន
អ្នកនាងនិងអ្នកកំឡោះមើលទៅសំរុំគ្នាណាចឹងតែនៅផ្ទះខ្ញុំណាឥឡូវចេះចាំយើងរកថ្ងៃរកពលារៀបការហ្មងទៅមែនអីបាទនិយាយនាងថាយះមិនជាប្រឡងទៀតមើលចាសុំធ្វើជាប្តីហ្មងទៅប្តីវិញចាសូមជូនមេផលចំពោះទៅដល់មេដាបៃដាគុណគ្រូឧបជាយាចាគុណញាតិកា7សន្តានកុំប្រកាន់គ្នាលេងសើចច្រើនខ្ញុំចូលចិត្តអ្នកលេងសើចអញ្ចឹងហើយអ្នកផនធ្វើខ្ញុំធូរចិត្តច្រើនស្អីទេឯងនឹងដែរតោះតើនៅត្មងតោះបើប៉ុណ្ណឹងបានទេចាំខ្ញុំទិញខោអាវល្អល្អស្លៀកខ្ញុំយកស្រោមសិនយកស្រោមទៅស្រោមខ្នើយស្រោមដៃស្រោមជើងខ្ញុំហ៎មិនបាច់ទេនៅលោកខ្វះថ្មីថ្មីមកកណោអ្នកនាងឯងខ្ញុំទៅរៀបចំឡានមុនណាចាមកអន្តិតបាច់ភ័យតើនៅលើកំណោមាសប្រាក់ឲ្យតាអន្តិតឯងល្អបាច់ភ័យដេកលើមាសលើប្រាក់ឈឺខ្នងងាប់ហើយតែចេះស្រឡាញ់ខ្ញុំមើលការខុសត្រូវតិចតួចទៅបានហើយបាច់ភ័យដេកកម្មចាយលុយមកមកអូយនៅសុកសុកគេយកទៅចាស់គេអើយបងប្អូនកូនក្មួយអើយធ្វើមុនធ្វើទៀតណាគាត់ខែភ្លឺកូនអើយងាកក្រោយឲ្យបងឲ្យជ័យខាងវត្តនោះវត្តអាមិកាធ្វើមុនធ្វើទៀតកូនអើយជួយតិចតិចចាក់មកកូនមកអើតាមវិធីណាដាក់ច្រើនអោច្រើនហេអ្នកអើអាក្មួយជូតមកអាក្មួយឆាប់ធំធ្វើការរំចាក់ណែខាងនោះហ៎អឺបងប្អូនណែសាសារៀងសាសានឹងចូលបនចូលទៀតកូនធ្វើបនជាប់ខែភ្លឺអឺម៉ូនអឺនេះអឺសាច់សូនអូនអឺអរគុណសាធុកសាធុកអរគុណអឺកូនស្រីជួយមករៀនចាំចែកឆ្នាំចាំបានកូនអឺអូអរគុណណែរស់អាចារ្យអាចារ្យនៅណែគេលោរមឃើញមកធ្វើបនចូលទៀតកូនអើយណែអរគុណមកតាមមកកូនអើយល្អណាស់អើយជូតបោះឆាបានប្តីកូនណាអូអរគុណខាងគាត់នឹងខ្វះថាកាសាងសង់ពហិយខ្វះទ្វារមកចាហៀងអើល្អណាស់កូនអើជោគជ័យណាកូនណាហើយកុំកំឡកូនដាក់មកកំឡសាធុកូនមកអើមកមកតាមឲ្យដាក់ច្រើនអោច្រើនតែតិចអោល្មមកូនអើដាក់មកកូនអើថាកូនមកអើអីកូនមកម៉េចលេចអូសាធុអើកូនស្រីអស់កូនច្រើនតែក្មួយហើយកូនហើយតែធ្វើបន់ធ្វើអីចឹងតោះឲ្យវាបានបន់បានអីខ្លះអើសាធុសាធុកូនហើយជួនបោះជួនជើងចាំស្រីនោះទីតាមមង្គលកូនណាប្រេងប្រសាអើកូនអើលោកអត់បាននិមន្តបោពឹកពេកជាមុខជាមាត់អាចារ្យខ្ញុំនឹងមកប្រមូលដាក់ច្រើនច្រើនច្រើនណាកូនអើណែស្រីស្អាតនេះបានធ្វើចូលរួម500ដែរជូនបងឲ្យកូននឹងកាត់ប្រុសស្អាតណាកូនណាអូហ្នឹងហើយបងខ្ញុំក៏សាងឲ្យឲ្យញឹមទៅឲ្យមានជាប្រិយភាពតែធ្វើការងារអីក៏គេទទួលយកហើយកុំឲ្យមានជំងឺឲ្យមានមានណាកូនណាអូអរណាស់អរគុណឲ្យម៉ែអូនទេជោគជ័យណាកូនណាមកអើដល់ដល់កូនអស់ហើយហេអើយើងនាងហៅក្ហមមិនអត់ដាក់អីហ៎អើដល់កូនអើល្អណាស់កូននាងអើខ្មៅនេះសាច់សងឆៃល្មមជូតបោឲ្យកូនចាន់អសហើយវិជ័យដាក់លុយចាអើយដាក់លុយយកលុយដាក់លេខទូរស័ព្ទក៏យកដែរកូនអើយសាធុអើអាក្លែនអើយអើនេះដាក់មកកូនអើយអើយ
ើយតើម៉ូនលួយបែកញើសជោកជូនម៉ាក់ជូនផលអូយ៉ាអូយកំពប់លួយបាសាអើយបាសិកាទាំងអស់គ្នាថាបច្ច័យដែរបងប្អូនពួកចូលរួមចូលនេះគឺថាទុកខាន់ទៅធ្វើបង្ហៀបង្ហៀម៉េចអាបង្ហៀវិហៀបង្ហៀអូប្រឡំបង្ហៀទឹកអាបង្ហៀលេចទឹកបង្ហៀទឹកណែបងប្អូនណែដែលចូលរួមចូលបច្ច័យមិញនេះលើកដៃឲ្យចាំចាំជូនពជូនជ័យគេរាប់លុយសិនណាអេរាប់លុយសិនជូនពឲ្យកូនក្មួយណែដែលបានចូលជាថាធូបសាធូបទួយកាប្រាក់កាផ្លយគ្មានទៅទេតាសៀតធូលាហេងមកក្រៅចឹងមានដុំថ្មទេអញឯងមិនលុយណែហើយរាប់លុយឲ្យញាត់យីវត្តណាមកទៀតវត្តហ្នឹងហើយឯតរោស៊ីស្អីហើយរស់ស៊ីទាំងគៀសលួយបោកគេនឹងយំអស់នេះនិយាយបោកម៉េចអូច្រឡំនិយាយបោកលឺយើងកុំគិតពីរឿងឆ្កែរឿងឆ្មាដតីមកក្រោយអើតាអូជូនមាក់ជូនផលលុយអើអត់បានណាជិះទុកអាចារ្យគេរាប់លុយនេះតែចាំនៅកសាងវត្តណាវ៉ៃកសាងវត្តវត្តវត្តអត់ទាន់ដាក់ឈ្មោះឯងមានដែលកសាងវត្តទាំងមូលអត់ដាក់ឈ្មោះអត់ទាន់មានលុយផងឯងទឹមទឹមដាក់អង្គៀបបងប្អូនឯងចំណាស់ម៉ាឡែងទៅហៅអញឯងឯងណាកូនស្រីហើយតាធូបអនុរួតវាចូលបច្ច័យណែកូនស្រីហើយកូនស្រីណែវត្តនឹងទាំងកសាងបងលុយបានគេកសាងវត្តនឹងខ្វះទ្វារអាស្ដាំមកជាហៀងណែបាទតាមត្រង់ណែគៀសបច្ច័យឲ្យសាធុសាធុតាមលៀងអើយកើតជាតិតាអើយមលៀងដឹករោស៊ីមានបាទដាក់ព្រមប្រយទឹកអពពងខ្ចីពងខ្ចីពងដៃអីតាមពងខ្ចីហ្នឹងអញឲ្យរាប់លុយយំអស់នេះបបោបាហៀណាហៀនេះបាហៀខ្លាប់ទេណែណែណែតាទាំងពីរតាគេគៀសមកក៏បានលុយច្រើនម្លឹងហើយកសាងវត្តណាប្រកបវត្តហ្នឹងវត្តអូវត្តឯឈុនណែមហ្នឹងហើយអើមិនដែលលឺអីអាចារ្យអាវត្តឯឈុនណែមកំពុងស្ពើអូវត្តម្ដុំចវោគេលក់ណែមហ្នឹងណែបោកប្រាស់គេបច្ច័តចុះនរក់អើមែនវត្តសណាមទេវត្តនេះស្អីវត្តនេះស្អីអានេះស្អីមកសាមនេះស្អីមកសាមហ្នឹងនេះស្អីសាមហ្អែងហើយខ្ញុំប្រាប់តាមត្រង់ឲ្យច្បាស់កុំឲ្យខូចដល់អាចារ្យគេត្រឹមត្រូវកុំឲ្យបែករឿងឲ្យស្រាផឹកឲ្យស្រាផឹកឲ្យស្រាផឹកខែហ្នឹងវាហួសខែគៀសបច្ច័យទៀនបសាយគេចូលព្រះវិសាយហិចតាឯងទាំងពីរអ្នកនៅវត្តណាប្រកាសអើយតាហើយតាវត្តខ្ញុំនឹងវត្តអ៊ីសអ៊ីសវត្តឌីសណែមឯហ្នឹងវាខ្វះទ្វារមកជាហៀងអញ្ចឹងទៅដល់គៀបច្ច័យបងប្អូនហ្នឹងអីគេចាប់មាក់ចាប់ផលឆ្នាំកាភះតាតិចទុនមកអីតាមកាភះអត់ដែរគ្រុយណាស្រាមែនមែនស្រាឆ្នាំក្រពះ
ផ្សារមើលសិនចៃទៅផ្សារស្រាស្អីមានកម្លាំងណាស់បាទស្រាមិនគេលុយគេណាគេលុយកាពះផឹកស្រាអត់ផឹកគេតិចសំខាន់ណែតាខ្ញុំអ្នកកាន់សិលខ្ញុំមិនមែនទៅសេកក្រេបស្រាក្រេបអីទេបងប្អូនមិនគឺដាក់ទៅឆាវហ៎ឆាវហ៎ដៅពោះងុំវិញអាហ្នឹងដាក់គ្រប់មួយទៀតដាក់កៅទៀតអង្កៅទៀតអឺហ្នឹងបានល្មមហ្មងអាចារ្យមកវិវត្តត្រឹមត្រូវណែដើម្បីកុំឲ្យតាហ្នឹងសួរច្រើនឲ្យលុយខ្លះទៅខ្ញុំប្រាប់តែតំបីហ៎ញ៉ាំរោស៊ីមុនតាឯងទៀតអូយតាយើងចាស់ចាស់វត្តអត់នេះទេអាចារ្យត្រឹមត្រូវអត់បោឆ្នាំចុកឆ្នាំអីហ្នឹងហេតាទៅហេបនដាក់បនទៀនឲ្យដឹងទៀនណាគៀសបានម្លងចេះតិចឲ្យខ្ញុំប៉ុណ្ណឹងថែមថែមអើទៅអាហ្នឹងបានត្រូវដាក់ឲ្យលៀងកាពះអាចារ្យល្អល្អស្អីដូចតែគ្នាចុំឥឡូវសួរចេះឥឡូវលោកអាចារ្យឯងនៅខាងវត្តណាវត្តណាអញគៀវអាចារ្យកូនទិញកង់3រត់ទៅរោស៊ីជាមួយគ្នាទៀតណាអើយទៅណាទៅអីអាចារ្យណាវត្តណាវត្តវត្តនេះស្អីដែរវត្តអ៊ីជុនណែនិយាយថាអូចាំមកអាថ្លែនហើយអោទៅស្មាខុនមកជាងអញទៅយកទៅប្រគេនលោកណែឃើញហើយឃើញរោស៊ីមុខរបរហ្នឹងគេញរោទីបានទេអឺតែប៉ុណ្ណេះហើយគេមើលគេចូលប៉ុនណាពីបិកេះហើយក៏មិនយាយវាសាអញ្ចឹងអញ្ចឹងចង់រួហើយបងប្អូនណែដែលជួយចូលរួមណែទៅសាងសង់ពីបិកេះណោះគឺលោកបងមកលោកប្រុសមកមកចាហ៊ានបងម្ដងមកចាហ៊ានបងម្ដងបាទអរនេះឡើងនឹងនេះទៀតបាទនឹងដៃខ្ញុំលើបងមកមុខទៀតបាទមុខទៀតបងនឹងនឹងឲ្យញាត់ទេមកហាញដើរចុះស្កប់ស្កប់ហ្នឹងនេះមកបងមកលឿនបងខ្ញុំសឹកជង្គង់ដែរឡើយណាត្រូវលឹកលឹកខ្លះហ่าបាទយកឲ្យអញគុយអីបងភ្លឺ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 អាប់ភ្លឺមកដើរលេងដើរលេងគេទៅរៀនអូសួស្តីជួយបងជួយអូណែខ្ញុំមកនេះគឺតែជួតបាត់ក៏អីផងមើលជួតបាត់នេះផងមើលបាត់បាត់បាត់លោកបាត់បាត់បាទតែខ្ញុំលោកលោកឈប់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 បាយបាយមកជួយបាយជួយបាយថានបងបាយបាយនឹងបាយចាចេះបាទបងខ្ញុំគឺជាអ្នករស់ស៊ីជាមួយនឹងលោកជំទាវអ៊ីតបាទហើយលោកត្រូវជាអីមើលអាទេសនាមឈ្មោះអញឲ្យវាស្ដាប់តិចមកអឺលោកប្រុសត្រូវជាប្តីលោកសុថៃនេះអញ្ចឹងបាទបាទចឹងអរគុណឥឡូវខ្ញុំមានតំណែងតំណងក្រុមហ៊ុនមួយបាទចង់វិនិយោគជាមួយនឹងគ្នាដីខ្ញុំគឺថា90ហិកតាចង់សាងសង់ជាបូរីជាផ្ទះល្វែងដីនៅណាហ៎ក្រោយវត្តទួលអើចាំនៅភ្នំហ្នឹងធ្វើផ្ទះឲ្យស្វានៅចុះ
ហើយលោកគិតមិនដែរអត់បញ្ហាអីទេព្រោះខ្ញុំមានក្រុមហ៊ុនតំណាក់តំណងជាមួយបាទលោកជំទាវហ្នឹងគឺច្រើនភីហ៊ុនខ្ញុំច្រើនជាមួយគាត់ឥឡូវខ្ញុំចង់បន្ថែមទៀតឲ្យតែថារ៉ូស៊ីហាមអអត់ខ្វះហើយមួយទៀតណែផ្នែកផ្លូវទឹកខ្ញុំចង់បង្កើតទូកបង្កើតកណូតឲ្យបានច្រើនដើម្បីងាយធ្វើដំណើរព្រោះថាបន្ធូរបន្ថយនៅការកកស្ទះយល់មែនទេអូឡូឡូឡូអញតើដៃបាទខ្ញុំចង់បានយោបល់ពីលោកដើម្បីឲ្យការវិនិយោគរបស់យើងទាំងពីរហ្នឹងមានការទំនាក់ទំនងនេះល្អដូចថាអញ្ចឹងដូចថាដូចប្រពន្ធខ្ញុំថាអញ្ចឹងវាដូចថាគេប្រាប់មកថាបងខ្ញុំនៅផ្ទះខ្ញុំពុនខ្ញុំថាមកអញ្ចឹងហើយខ្ញុំអត់ស្អីដឹងបានទេបងខ្ញុំនៅផ្ទះធំណាអីណាគេម៉ែមើលឆ្កែព្រួយគេហ៎ណាគេហ្នឹងខ្ញុំមករកបងខ្ញុំបងឈ្មោះអីគេពាក់មីគេអរគុណច្រើនពាក់មីណាបងពាក់មីអត់ទេឥឡូវឈ្មោះចម្រើនចម្រើនណាដឹងទេអីណាគេហ៎ធេថាឈ្មោះភីមគេមកជួបពាក់មីណាបងអូយបងជប់ធំខ្ញុំតាជប់អល់ហេជូដៃសិនប្លាដៃអញអានេះអូនឯងបកកើតហ្នឹងអូនបកកើតបងអូនសុំទោសអ្នកនេះមកឯងឡៃស្អាតមែនយាយខ្ញុំកូនគេភឿបងសើភឿអ្នកអន្តរជាតិឡៃក៏មិនជួយលូកដៃលូកជើងខ្ញុំមកជួយចិត្តជូតដៃជូតជើងស្អាតមើលអូយតាំងខ្ញុំមកប្រឡាយឯងបងតាណាណាតាណាបងឲ្យមិនបងឯងអត់ទៅលេងស្រុកចឹងអូយបងរវល់អូនអើយរវល់ថាបងច្រើនណាឲ្យបងឯងអត់ទៅលេងម៉ែពុកឲ្យម៉ែពុកដឹកបងឯងនេះឲ្យបងឯងឥឡូវនោះសាច់ឈាមស្អាតឲ្យមានជាតិលុយឲ្យអត់ទៅលេងម៉ែឲ្យពុកពុកបងរវល់បងច្រើនអត់ទៅបានទៅឥឡូវម៉ែពុកគាត់ឈឺបងហើយគាត់ណែគាត់បេះផ្លែដូងមកគាត់ឈឺអីគេគាត់ឈឺអីគេគាត់ឈឺជំងឺប្រចាំកាយគាត់ហ្នឹងអូឥឡូវនេះផ្សំឆ្នាំឲ្យគាត់ 10,000 ណាប៉ារ៉ា4គ្រាប់ហ៎បាទហ្នឹងក្តៅខ្លួននេះបងគាត់ចង់ឲ្យបងឯងទៅលេងគាត់អេបងរវល់ច្រើនអូនបងសុំទោសបងឥឡូវស្អីគេយកអីគេមកគាត់ខំកាប់ដូងយកផ្ញើបងឯងចង់និយាយថាតែបងអត់ខ្វាយស៊ីទេអូនណាអូនឯងគុតផងតាពងម្ដាយទៅបាច់ទៅខ្វល់របស់បងមានប៉ុណ្ណេះអូនឯងទៅខ្វល់ទៀតរស់ស៊ីឆ្អែតទៅពោះឯងទៅហើយមិនបងឯងនិយាយចឹងម៉ែពុកគាត់ឈឺខ្លាំងណាស់រត់ដល់ស្គាល់សំដីអ្នកមានទេបើអលង្ការបងឯងទៅលេងគាត់ខ្ញុំប្រាប់គាត់ចាំមើលកប៉ាល់ចុះអស់ហ្នឹងឥឡូវកាក់គេបងតែនិយាយកប៉ាល់យន្តហោះនៅតែមាត់ហ្នឹងអញ្ចឹងបងឯងផ្ញើលើគាត់ខ្លះទៅគាត់មើលជំងឺអញ្ចឹងតែបងប្អូនមកគ្មានអាជូនពោអញក្រៅពីខ្ចីលុយសុំណែណែចាំបងតាលេបងតាអឺតមើលណាអូនណា1,500ហ្នឹងក្តាម100ហ្នឹងក្តាម100លុយមែនតើណាទីភ្លឺបាត់ហ្វាយខ្ញុំមើលហើយទៀតលេខ663 3នេះអានេះដោតមជុលចូលទីថាខ្លៃខ្លាយជេរគប់ហ៎អេណារាយណារាយអញ្ចឹងខ្ញុំទៅប្រាប់ម៉ែថាចាំបងឯងតាលេចាំបងទៅតាលេបងទៅកុំមកញឹកពេកហើយយកទៅវិញអូនបងខ្វះអីស៊ីឡើយនេះបងឯងអត់យកទេណែលោកបាទខ្ញុំបងឯងកុំភ្លេចទៅមើលម៉ែឲ្យពុកណាបាទដឹងហើយខ្ញុំជាមនុស្សចកមួយបងលោកមើលម៉ែកាន់កាន់ទូរស័ព្ទទេមើលចាំផ្លិតបងខ្ញុំតែសងសារខ្ញុំមកកាន់ទូរស័ព្ទអញកាន់ផ្ងាទេចាំនេះភ្លើម៉េលោកអូនមកខុនដូទេមកនេះអាខុនដូចំតដីនេះមកលវែងនេះដាក់ហាលចាំនឹងអូនមកនេះលោកអាចជួយរកអីខ្ញុំអង្គុយមួយបានទេបងហើយយកអីឲ្យអូននេះអង្គុយមើលបើមើលតែលោកដូចជាអត់មានយកចិត្តទុកដាក់ក្នុងការងារសោះ
អើខ្ញុំពុនខ្ញុំពុនខ្ញុំបានជំនាញខ្ញុំអត់សូវទេបងយេអូយនងស្អីឯងបងឯងអត់ទៅយកអូននងក្តៅនេះជីកង3ខ្មៅអស់ហើយគុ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 យចុងបងអត់ទៅបងរកកៅអីអត់បានលើគួយជើងពៀនសិនណាបងបងប្រភ្លើអញ្ចឹងបងមែនមែនមើងងាយបងឯណាតែដាក់ទូលមើលតារ៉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 ារ
ធ្វើយ៉ាងណាណូណូអូនអើយជាស្រ័យបងម្ដងទៅអូនឯងមកចុះចេញឲ្យឆ្ងាយពីខ្ញុំតោះលោកប្រុសឯងមានស្រីល្អឯងមិនដៃទុកខ្ញុំជាប្រពន្ធណាគាត់បងទៅបងសុំផ្ដាំផ្ញើពីមួយម៉ាត់ស្រីស្រីអូនមកចិត្តបងមក
ាក់ជាមកណារាយណារាយលោកប្រុសអស់ពេលជូតគូទៀតហើយកាត់ចិត្តអ្នកនាងទៅសម្រាកចុះកាត់ចិត្តខ្ញុំមិនអាចគិតថាគាត់ជាមនុស្សបែបហ្នឹងទេកុំតតូចចិត្តជាមួយនឹងមនុស្សចោលប្រសៀតខ្ញុំយល់ពីចិត្តនាងយកអ្នកនាងទៅសម្រាកអត់អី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 មិនអាចតាមចាំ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 ខ្ញុំមើលថែអត់អីទៅទៅទៅចឹងបានចំឈឺណាមើលបងអូនដៃមើលចុះម្នាក់ហ្នឹងឃើញគេអាយុ50ឯងគេដេញក្បាលចេញអត់ប្រយោជន៍ឈឺអាណាមើលអឺទៅចាំតាមដានបន្តទៀតពីទៅជាយ៉ាងណាក្រែងឆាយវិញណាប្រែថាចៅអូយអង់គ្លេសទៀតអើយក្រែងថារែនជីដូនជីតាក្រែងឆាយវិញណាប្រែថាចៅក្រែងមកក្រែងប៉ាមាសឆ្អិនឆៅយាយតាប្រដៅកុំប្រកាន់ Father ឪពុកម៉ែដើមម្ដាយកូនប្រុសឆោមឆាយប្រែថាសាន់រីឯកូនស្រីភៈមូលដូចច័ន្ទពាក្យតសានគឺដកថាបោះសាក់មើលទេគេថារីឯពាក្យថាបងប្អូនស្រីពិតជាមានថា sister ឯបងប្អូនប្រុសគឺ brother older younger តាមលំដាប់គិតទៅពេលវេលាតាមផ្លែតសោះចំណាស់នេះមិនបើកមិនបើកគេថាវិលវត្តសង្សារមហាធំធេងម៉ែមិនអត់អីណែកាត់ជុះបោកបោកទៅលោកក្រំក្រេងកុំប្រឡែងលេងលបែងស្នេហាអនិច្ចំរូបังទុក្ខังអនិច្ចំអូយអំជួយម៉ែពុកខ្ញុំផងអំអើយលោកប្អូនស្លេកតើភីមអាមិនអីក៏ម៉ែអើយអាម៉ែកាត់អីណាម៉ែគាត់ឈឺគាត់ឈឺគាត់គាត់គាត់ខ្សឹបប្អូនអាអាម៉ាច់មាននាងហាម៉ែខ្ញុំគាត់ឈឺ4 5ខែហើយអើយលោកប្អូនផ្លេចតយោយភីមកម៉ែហើយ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 អាម៉ាច់ម៉ាច់តយជួយអីប្អូនម៉ែម៉ែម៉ាច់ខ្ញុំលេងគេហើយអូផ្នែកហ្នឹងបងម៉ែអីទេម៉ែគាត់តែអស់កម្លាំងអឺប្អូនផ្លេចឲ្យតយោភីមកអំជួយយកម៉ែខ្ញុំទៅពេទ្យផងអំហើយចុះថាថាថាអាពាក់មីវាបានខ្ពស់មុខពូមាត់ឥឡូវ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 វាមិនបាត់បាត់ទៅចឹងបន្តឲ្យម៉ែអូធ្លាក់ក្នុងដល់ថានេះចុះអាពាក់មីវានៅឯណាខ្ញុំបានទៅជួបគាត់ហើយគាត់ថាគាត់រវល់គាត់អត់មានពេលមកមើលម៉ែឯពុកទេមានរវល់ណាគាត់ថាចាំគាត់ទៅណេយ៉ាងគាត់មកអាភីមចាអាណានោះណោះអាណាពាក់មីមកសួស្តីអូយអត់បងអត់តើតើក្រៅឡើងតើម៉ែបងមកចាំមើលខ្ញុំសួរវាច្បាស់សិនវាមិនអីបងឯងពាក់ខោអាវចឹងកូនម៉ែនឹកកូនណាកូនអូយបងឃើញអស់កម្លាំងគួយសិនណាបងចាំចាំបងសួរវាច្បាស់គេដឹងខ្ញុំចាញ់ពីផ្ទះវិញណាហាតោយោអាភីមមើលអាពាក់មីបងបងឯងមកជិះឯងពុកបាត់ជិះដល់ណាអញសួរឯងច្បាស់ហើយចោះអាអញលឺតម្រឹងអញអញអូមឯងអញនៅម្នាក់ឯងតែអញធ្វើច្បាស់ថាកឡងមកអាពាក់មីឯងភ្លេចអស់ហើយណាក្មួយកាលដែលគ្រាក្រជាមួយពុកម្ដាយជាមួយប្អូនពាក់មីឯងសម័យឃើញបើខ្ញុំមានបើខ្ញុំបានជួយពុកម៉ែគ្រូសាស្ត្រប្អូនកុំកាងរុងរឿងពាក់មីឯងបានសម្រេចជោគជ័យក្តីប្រាថ្នាចោះក្មួយឯងណែហេតុអីទៅភ្លឺតភ្លឺតលោកធ្លាក់ខ្លួនដល់កម្រិតនេះឥឡូវលោកគួយឯងដោះស្រាយយ៉ាងម៉េចមើលអញសួរឯងហ៎កាលមានដូចហឹងហឹងគជាអីម៉េចហ៎ដូចមិនសូវលឺបងប្អូនម៉ែណឹកកូនហើយក៏កូនមិនគិតម៉ែខ្ញុំសុំទោសម៉ែពុកអស់ខ្ញុំសុំទោសឥឡូវខ្ញុំដឹងខ្លួនហើយក
ែខ្លួនឡើងមកនៅមួយម៉ែវិញមកកូនយើងបានទំនុំខ្ពស់មុខខ្មាត់យើងភ្លេចគេឡើងធ្លាក់ខ្លួនខ្ញុំនេះភ្លើនខ្ញុំភ្លេចម៉ែឯងឥឡូវវាធ្លាក់ខ្លួនចុះខ្ញុំសុំទោសម៉ែឯងសុំលើមួយម៉ែឯងពុកវិញម៉ែកូនបាទប្រកាន់កូនដែរបាទគាត់ចា